បុណ្យភ្ជុំបិណ្ឌជាបុណ្យប្រពៃណីខ្មែរយើងហើយជាឱកាសមួយដែលកូនចៅមានពេលទៅគោរពដឹងគុណមាតាបិតាខ្ញុំគណៈថាភិបសនុំពោថាបងប្អូនដែលទៅពីចង្ហាយទៅជួបម៉ែឪដំបូងគឺថាចុះពីឡានក្តីម៉ូតូក្តីគឺកិច្ចការងារដំបូងគេបំផុតគឺទៅថ្វាយគុំគាត់គុំអៀនគុំខ្មាស់អាថ្មីចេះតនឹកឃើញថាហ៊ានមកថ្វាយគុំអាថ្មាជាប្រសងហើយអត់មានជាប់សាច់ញាតអីគ្នាមិនតិចសោះលុតជង្គង់ដល់ដីថ្វាយគុំប៉ុន្តែម៉ែឪខ្លួនឯងហ្នឹងមិនហ៊ានថ្វាយគុំអាថ្មាថាបើទម្លាប់ធ្វើបានតែម្ដងពីរដងលែងខ្មាស់លែងអៀនហើយអញ្ចឹងដំបូងគេបំផុតគឺថាទៅដល់ដោយសេចក្តីគោរពថ្វាយគុំគាត់គាត់នៅនឹងដីក៏ដោយនៅលើខែក៏ដោយទៅថ្វាយគុំគាត់បើម៉ែឪនៅជាមួយគ្នាថ្វាយគុំម្ដងបើម៉ែឪនៅដាច់ពីគ្នាទៅជួបអ្នកណាមុនថ្វាយគុំអ្នកនឹងមុនអានឹងជាកិច្ចមួយល្អមែនតែនហ្មងហើយហ៊ានធ្វើតែម្ដងពីរដងទៅលែងខ្មាស់លែងអៀនហើយជាគំរូល្អដល់កូនទូចទូចរបស់យើងថ្ងៃក្រោយវាឃើញអញ្ចឹងវាធ្វើអញ្ចឹងជាមួយយើងទៀតទី2មានលុយមានកាក់មានសម្ភារៈតីធរអីតីទានអីហ្នឹងជូនគាត់ដោយសេចក្តីគោរពមុនយកទៅវត្តទៅវាអីយ៉ាងម៉េចយ៉ាងម៉ាជូនលុយជូនកាក់គាត់ហើយជូនការអ្នកខ្លះមួយឆ្នាំអានទៅម្ដងពីរដងជូនឲ្យច្រើនតិចក៏បានដែរកុំខ្លាចអស់ពេកធ្វើបុណ្យជាមួយម៉ែឪនឹងបានបុណ្យច្រើនមែនតើហើយពេលកុំឲ្យដល់ពេលជូនម៉ែ 50,000 ដល់ទិញស្រាប់ផឹកអស់ 20,000 ទេអានឹងមិនតំណងទេអាត្មាថាហ៊ានលះបង់ទៅម៉ែឪចិញ្ចឹមមកជីវិតមិនដឹងអស់លុយប្រមាណ10តោនប្រមាណ100,000ទេបានចិញ្ចឹមយើងមកហ្នឹងហើយគ្រាន់តែប៉ុណ្ណឹងយើងធ្វើមិនបានគ្រាន់តែថ្វាយគុំគ្រាន់តែជូនលុយឲ្យបាន100 200ដុល្លារទៅកុំគិតថាច្រើនមកប៉ុណ្ណឹងអាហ្នឹងល្អមែនទែនហើយបានទៅវត្តទៅសម្រាប់ជាការរលឹកគុណដល់មេដាបេដាជដូនចតាដែលបានធ្វើមរណកាលទៅយើងយកបាយទឹកទៅដាក់ផ្នោខ្មោចផ្នោមិនងើបមកហូបកើតទេអញ្ចឹងមានតែឆ្នៃរបស់ហ្នឹងឲ្យទៅជាកុសលសម្រាប់ឧទ្ទិសជូនគាត់ទៅហ្នឹងហើយអញ្ចឹងអាត្មាគាត់ណែសនុំពរមួយថ្ងៃហ្នឹងកុំហូបសារាពីព្រោះវាមានគ្រោះថ្នាក់ច្រើនមែនតែនអាហ្នឹងសូមសនុំពរអញ្ចឹងហើយជាថ្ងៃបុណ្យផងយើងរកបុណ្យឲ្យបានច្រើនកុំឲ្យទៅធ្វើបាបថ្ងៃបុណ្យមិនល្អទេម៉ែឪយើងមិនបានបុណ្យពីយើងទេឲ្យតែយើងជួបជុំគ្នាដឹងតែហូបសារាអញ្ចឹងមិនកើតទេអនុមោទនា